សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញបងប្អូនអំពីទូរស័ព្ទមួយ model ដែលជាទូរស័ព្ទកំពូលរបស់ក្រុមហ៊ុន Huawei ដែលបានចេញនៅក្នុងឆ្នាំ2020ដើម្បីយកមកនិយាយថាតើទូរស័ព្ទមួយ model នោះអាចប្រើប្រាស់បានយ៉ាងម៉េចដែរនៅក្នុងឆ្នាំ2026នេះហើយវាគឺជាទូរស័ព្ទHuawei P40 Pro វាគឺជា smartphone កំពូលរបស់ក្រុមហ៊ុន Huawei ដែលចេញនៅក្នុងឆ្នាំ2020ដែលវាមានអាយុកាល6ឆ្នាំមកហើយមកដល់ឥឡូវប្រហែល6ឆ្នាំហើយបងប្អូនឃើញនេះខ្ញុំនឹងបង្ហាញបងប្អូនខាងក្រោយមានកាមេរ៉ាស៊ុំកាមេរ៉ាជាប្រភេទ4ជ្រុងត្រវែងនេះចំពោះការ design បែបនេះខ្ញុំពេញចិត្តបងប្អូនឃើញវាអត់មានជាញ៉េញ៉ាយទេគឺវាស៊ីជាមួយនឹងតួខ្លួនប្រឈរចឹងដូចគ្នាបាទហើយខាងក្រោយជាកញ្ចក់វារៀងស្នាមប្រឡាក់ស្នាមតិចបងប្អូនចំពោះនៅខាងក្រោមនេះបងប្អូនឃើញមានកន្លែងនេះគឺរុនកន្លែងដាក់ SIM ទូរស័ព្ទនេះអាចប្រើប្រាស់ SIM បាន2ដាក់ SIM ម្ដងបាន2ហ្មងបាទហើយខាងនេះមានរុនមិចស្រូបសំឡេងមានកន្លែងសាកថ្មទូរស័ព្ទនិងកន្លែងកាសហើយនឹងរុន speaker បាទនៅខាងស្ដាំនេះនៅចំហៀងគឺមានអង្តែនកាត់នេះមួយចំពោះខាងលើយើងឃើញរុនមានរុនមិចហើយនឹងរុនបញ្ជាគ្រឿងអេឡិចត្រូនិកបាទពីចំហៀងខាងស្ដាំវាមានប៊ូតុងបិទបើកទូរស័ព្ទហើយនឹងប៊ូតុងបិទបើកសំឡេងហើយនឹងខ្សែឆ្នូតអង្តែន2បាទហើយឥឡូវយើងមកមើលផ្ទៃខាងមុខរបស់ទូរស័ព្ទ Huawei P40 Pro នេះបងប្អូនបានឃើញជាក់ស្ដែងនៅការបង្ហាញរបស់ខ្ញុំនេះឃើញបងប្អូនឃើញអេក្រង់ដ៏លាតពេញរបស់វានៅក្នុងឆ្នាំបើសិនជាចេញក្នុងឆ្នាំ2020គឺវាផ្ទុះមែនតើជាមួយនឹងទូរស័ព្ទអត់ហ្គេមបងប្អូនហ្គេមវាគឺតិចបំផុតមែនតើបងប្អូនឃើញការអូសនៅកន្លែងនេះបងប្អូនឃើញអូសឃើញវាអត់ហ្គេមវាមើលឃើញអត់សឹងឃើញផងបាទហើយវាមានកាមេរ៉ានៅខាងលើពីគ្រាប់បានមួយទៀតជាជំនួយនៃការ scan មុខឥឡូវខ្ញុំនឹងបញ្ជាក់អំពី spec ត្រួសអ្វីគ្រប់យ៉ាងរបស់វានៅក្នុង Huawei P40 Pro នេះ Huawei P40 Pro នេះបានដាក់លក់ជាផ្លូវការនៅថ្ងៃទី7ខែមេសាឆ្នាំ2020ឥឡូវវាមានអាយុកាល6ឆ្នាំហើយប្រហែល6ឆ្នាំហើយចំពោះទម្ងន់របស់ Huawei P40 Pro នេះគឺមានទម្ងន់209ក្រាមអាចប្រើប្រាស់ SIM បាន2ជាប្រភេទដាក់ SIM ម្ដងបាន2ក៏មានហើយនឹងជាប្រភេទដាក់ SIM បាន1ហើយនឹង eSIM មួយទៀតបាទហើយគឺទូរស័ព្ទដែលខ្ញុំកំពុងតែបង្ហាញនេះគឺអាចប្រើប្រាស់ SIM ម្ដងបាន2តែម្ដងជាប្រភេទ 5G បាទហើយទូរស័ព្ទនេះមានប្រព័ន្ធការពារទឹកនិងធូលីកម្រិត IP68 អាចស៊ូក្នុងទឹកជម្រៅ1ម៉ែត្រកន្លះក្នុងរយៈពេល30នាទីតែក៏ខ្ញុំសូមបញ្ជាក់ផងដែរថាបងប្អូនកុំយកទូរស័ព្ទយកទៅដាក់ក្នុងទឹកឬក៏សូមបញ្ជាធ្វើម៉េចឲ្យឆ្ងាយពីទឹកព្រោះថា Huawei P40 Pro នេះចេញប្រហែល6ឆ្នាំហើយអញ្ចឹងប្រព័ន្ធការពារទឹកវាគឺมันអាចនៅពេញលេញល្អទេអញ្ចឹងសូមកុំដាក់វាសូមការពារវាឆ្ងាយពីទឹកកុំឲ្យត្រូវទឹកអញ្ចឹងណាចំពោះទំហំអេក្រង់របស់ Huawei P40 Pro នេះមានទំហំ 6.58 អ៊ីងជាប្រភេទ OLED ហើយមាន refresh rate នៃអេក្រង់ល្បឿនអេក្រង់គឺ 90Hz បាទនេះបងប្អូនឃើញការចេញចូលនិងការអូសគឺលឿនបាទនេះដោយសារជាប់ក្រោមអូសចេញចូលកម្មវិធីលឿនបងប្អូនអត់មានតន់ថាំងនៅស្ទុកអីទេនៅល្អបាទហើយនិយាយអំពីកម្លាំងម៉ាស៊ីនប្រើប្រាស់កម្លាំងម៉ាស៊ីន Kirin 990 5G ទំហំ990 5G ទំហំ7 nanometer plus បាទហើយជាពាក់ព័ន្ធជាមួយនឹងកម្លាំងម៉ាស៊ីនបាទខ្ញុំនឹងបង្ហាញកម្លាំងម៉ាស៊ីននៅក្នុងឆ្នាំ2026នេះ Huawei P40 Pro គឺអាចប្រើប្រាស់កម្មវិធីបានទាំងអស់តែម្ដងហើយជាពិសេសកម្លាំងនៅក្នុងការលេងហ្គេម
ក្នុងការលេងហ្គេមខ្ញុំក៏មិនសូវជាអ្នកផ្កាយលេងហ្គេមដែរតែខ្ញុំបានសាក PUBG Mobile នៅលើ Huawei P40 Pro នេះដោយសារខ្ញុំអត់សូវចេះលេងហ្គេមទេអញ្ចឹងដូចថាការបង្ហាញក្នុងការលេងហ្គេមនេះក៏មិនអាចបញ្ជាក់ពីកម្រិតមិនច្បាស់មិនឬក៏មិនអញ្ចឹងណាប៉ុន្តែការលេងជាក់ស្ដែងគឺលេងបានរអិលល្អហើយនឹងកន្លែងសេវាអ៊ីនធឺណិតហើយចំពោះសេវាចាំតិចបងប្អូនហើយពាក់ព័ន្ធជាមួយនឹងកម្ដៅទៀតសោតគឺអត់មានចោតជាបញ្ហាទេខ្ញុំលេងដល់ប្រើអង្ហាលក៏យើងអាចលេងបានដោយអត់មានក្តៅខ្លាំងទេគឺវាក្តៅបន្តិចទេតែបើយើងឧទាហរណ៍ថាចង់ឲ្យវាត្រជាក់អត់មានកម្ដៅតិចបំផុតហ្មងយើងអាចដាក់អង្ហាលតែបើសិនជាបងប្អូនលេងខាងក្រៅដែលមានខ្យល់ហើយក៏អត់អីដែរអត់មានក្តៅណាធัวក៏លាកដៃឬក៏ពិបាកក្នុងការកាន់អីទេគឺវាក្តៅបន្តិចហឹមទេវាអត់មានសូវចម្លងកម្ដៅខ្លាំងឡើយបាទបងប្អូនខាងឃើញការវានៅលើក្នុង90 Hz នេះគឺវារអិលហ្មងបងប្អូនដែលចូលចិត្តលេងហ្គេមបងប្អូនអាចទិញទូរស័ព្ទនេះយកមកលេងហ្គេមបានហ្នឹងបើចូលចិត្តនេះបងប្អូនហ្គេមវាហើយកម្លាំងវាគឺខ្លាំងនឹងអាចប្រើអត់មានស្ទក់ទេលេងហ្គេមច្រើននាទីច្រើនម៉ោងក៏ដោយក៏វាអត់មានបញ្ហាដែរឥឡូវខ្ញុំធ្វើការបង្ហាញក្នុងការរត់នៅក្នុង PUBG នេះបន្តិចតែជាស្រ័យខ្ញុំក៏មិនសូវជាអ្នកបកកាយលេងដែរបងប្អូននេះការអូសរត់អត់មានស្ទក់ទេបងឃើញវិលហើយការកម្រិតនេះបងប្អូនគឺកន្លែងអ៊ីនធឺណិតនេះ super smooth មកនេះអានេះខ្ញុំចេញពីអ៊ីនធឺណិត SIM ទេបងប្អូនមិនមែនជា Wi-Fi ដែរប៉ុន្តែខ្ញុំ share ពីអ៊ីនធឺណិត SIM មកទេហើយបើយើងដាក់អ៊ីនធឺណិតរបស់យើងក្នុង SIM ហ្មងក៏លូតអញ្ចឹងដែរគេដាក់ super smooth ឬក៏ការកំណត់ឯផ្សេងទៀតខ្ញុំអត់សូវច្បាស់ដែរប៉ុន្តែអានេះគ្រាន់តែវាលូតដោយខ្ញុំអត់បានកំណត់ទេលូតមកអញ្ចឹង super smooth ហើយលេងស្រួលតែមកពាក់ព័ន្ធជាមួយសំឡេងឬក៏នេះរំដំល្អបាទឥឡូវខ្ញុំសូមធ្វើការបង្ហាញពាក់ព័ន្ធជាមួយ game តែប៉ុណ្ណឹងបាទហើយក្នុងឆ្នាំ2026នេះ Huawei P40 Pro អត់ដូចជា Huawei P40 Pro នៅពេលដែលចេញដំបូងទេដោយសារអាមេរិកគេបិទមិនឲ្យយើងប្រើប្រាស់ Google Service អញ្ចឹងបងប្អូនពេលមុនគឺប្រើអត់បានទេប៉ុន្តែបច្ចុប្បន្ននេះក្នុងឆ្នាំ2026នេះ Huawei អាចប្រើប្រាស់បានបងប្អូនឃើញខ្ញុំមាន Google Play Store ដើម្បីដំឡើងកម្មវិធី Facebook YouTube ឬក៏កម្មវិធី Google Service បាទពាក់ព័ន្ធ Google Service យើងអាចប្រើប្រាស់បានកម្មវិធីអីក៏អាចប្រើប្រាស់បានដែរបាទយើងប្រើប្រាស់អត់មានចោតជាបញ្ហាទេយើងអាចមានដំឡើងតាម Gbox ឬក៏ Micro G គឺប្រើប្រាស់ស្រួលពាក់ព័ន្ធមួយសារមួយដំណឹងអ្វីផ្សេងក៏វាលោតតបមកលឿនដែរអត់ចោតជាបញ្ហាទេប្រើប្រាស់បានទាំងអស់រីឯទំហំផ្ទុក Huawei P40 Pro មានទំហំផ្ទុកចាប់ពី 128G 256G ដល់ 512GB ហើយចំពោះទំហំ RAM គឺមាន 8GB ដូចគ្នាទាំងអស់តែម្ដងហើយនិយាយអំពីកាមេរ៉ាខាងមុខមានមួយគ្រាប់ទំហំ32 megapixel បងប្អូនឃើញនៅក្នុងកញ្ចក់ lens ខាងមុខនេះធំទ្រវែងនេះបងប្អូនឃើញមានទំហំក្នុងនេះមិនមែនមានមួយគ្រាប់មានពីរគ្រាប់ប៉ុន្តែទំហំកាមេរ៉ាដែលថតគឺមានតែមួយគ្រាប់ទេមួយទៀតគឺជាកាមេរ៉ាសម្រាប់ scan មុខដោះសោទេទំហំ32 megapixel អាចថតវីដេអូ 4K ក្នុងល្បឿន30 fps 60 fps ជាស្រ័យ 4K 60 fps និយាយហើយពាក់ព័ន្ធជាមួយនឹងកាមេរ៉ាវាមានច្រើនមែនតើបងប្អូនដែលគាត់ចូលចិត្តថតបងប្អូនអាចសេរីប្លង់បានតាមដែលអ្វីដែលបងប្អូនពេញចិត្តបងប្អូននេះគឺជាវីដេអូ 4K 60 fps បងប្អូននេះហើយវាមាន setting សម្រាប់ក្នុងនេះបងប្អូនឃើញអូសមាន more នេះបងប្អូនអាចកន្លែង Pro នេះយើងអាចកំណត់បងប្អូនដែលគាត់ចង់ថតនេះកាមេរ៉ាបានតែកាមេរ៉ាខាងក្រោយទេនេះយើងអាចកម្មវិធីច្រើននេះបងពាក់ព័ន្ធមួយ more នេះយើងអាចកម្មវិធីមកកណោប៉ុន្តែខ្ញុំមិនសូវចេះថតដែរទេគាត់ថាវាមានកម្មវិធីច្រើនអញ្ចឹងបងប្អូនដែលចូលចិត្តថតរូបថតវីដេអូអីអាចយកកម្មវិធីនេះ
អាច Huawei នេះយកថតបានព្រោះវាមានកម្មវិធីច្រើនអញ្ចឹងណាឥឡូវខ្ញុំនឹកបង្ហាញនៅកាមេរ៉ាខាងក្រោយវិញម្ដងកាមេរ៉ាខាងក្រោយ Huawei P40 Pro នេះវាប្រឡាក់យ៉ាងដែរបងប្អូនឃើញមាន3គ្រាប់មាន50 megapixel 12 megapixel និង40 megapixel ហើយកាមេរ៉ារបស់វាអាចថតបានកម្រិត 4K 60 fps ដូចគ្នាជាមួយកាមេរ៉ាមុខក្រោយហ្នឹងហើយពាក់ព័ន្ធជាមួយយើងអាច zoom បាន50គុណយើងអាចថតជារូបភាព zoom បាន50គុណបើជាវីដេអូបាន10គុណបងប្អូនវីដេអូបាន10គុណបងប្អូននេះកម្រិតវីដេអូបងប្អូនឃើញច្បាស់ហើយយើងអាចអានេះដូច Pro មិញនេះដូចខ្ញុំថាគឺអាចកំណត់បានច្រើនបងប្អូនអាចថតសេរីអធិស្ឋានអត់ចំកដាលអូខេយើងអាចសេរីបាន setting ច្រើននិយាយchungគឺមានច្រើនតែម្ដងហើយពាក់ព័ន្ធបងប្អូនឃើញកាមេរ៉ាមាន portrait មានអី portrait វាច្បាស់ល្អបងប្អូននេះខ្ញុំថតឡើងពន្លឺវាមិនសូវខ្លាំងហើយចំពោះការថតមិនមែនជា portrait ព្រោះកម្មវិធីថតធម្មតាយើងអាចគុណ5គុណ10របស់វាគឺច្បាស់បងប្អូនគឺកម្រិតរូបភាពពេលយើង zoom គឺច្បាស់ល្អខ្ញុំប្រើមួយរយៈនេះគឺល្អខ្ញុំបង្ហាញរូបភាពឲ្យបងប្អូនបានទស្សនាហើយនេះជារូបភាពវីដេអូឃើញបងប្អូន 4K 60 RAM បងប្អូនឃើញរូប color រូបអីច្បាស់ចាស់តែម្ដងហើយការស្រូបសំឡេងទៀតសោតក៏ល្អដែរស្រូបបានល្អហើយលំនឹងយើងកាន់ដៃទប់បានល្អហ្នឹងវាអត់មានញ័រញាក់ទេហើយនេះជារូបភាពខ្ញុំថតនៅកន្លែងមានឆ្មាអានេះថតគុណ5នេះគុណ10ដោយសារវារៀងពេលខ្ញុំថតពេលព្រឹកវារៀងអត់សូវពន្លឺគ្រប់គ្រាន់វាស្ទុំនេះគុណបើសិនជាថតជាក់ស្ដែងមានពន្លឺគ្រប់គ្រាន់គឺគុណ5គុណ10ខ្ញុំសូមសរសើរហ្មងគឺគុណ5គុណ10ថតបានច្បាស់មែនទែនហើយនេះជាវីដេអូដែលខ្ញុំថតនៅកន្លែងជប់ការពពូមួយនេះវីដេអូនេះតែប៉ុណ្ណឹងបងប្អូនអាចថតមក YouTube Facebook អីបានអត់មានចោតជាបញ្ហា 4K 60 RAM បងប្អូនគឺច្បាស់ចាស់ហើយការរៀបរាប់របស់ខ្ញុំនេះអត់បានពេញលេញទេបងប្អូនដោយសារវាយើងរាយរាប់ទៅវាមិនអស់ទេពាក់ព័ន្ធជាមួយនឹងកាមេរ៉ាគឺកាមេរ៉ាគឺមានមុខងារច្រើនមែនតើអញ្ចឹងខ្ញុំមិនអាចនេះជាការខ្ញុំថតportrait ថតនេះគឺច្បាស់ថតទាគផ្ដាមសូមបងប្អូនទស្សនាវីដេអូនេះតាំងពីដើមរហូតចប់ខ្ញុំនឹងចុងបញ្ចប់នៃវីដេអូខ្ញុំនឹងបញ្ជាក់អំពីតម្លៃរបស់ Huawei P40 Pro ក្នុងឆ្នាំ2026នេះក្នុងតម្លៃមួយទឹកបាទហើយចំពោះ speaker បងប្អូន speaker វាគឺមានតែមួយគ្រាប់ទេនេះបងប្អូនឃើញមួយគ្រាប់នៅខាងស្ដាំនេះខាងក្រោមរៀងខាងស្ដាំនេះគឺមានតែមួយគ្រាប់ទេប៉ុន្តែការបាសនឹងសំឡេងវាច្បាស់ល្អគឺអត់មានចាញ់ពីគ្រាប់របស់ទូរស័ព្ទផ្សេងទេហើយបងប្អូននឹងឆ្ងល់ថាហេតុអ្វីខាងលើនេះអត់មានរុនកាមេរ៉ានេះអត់មានរុន speaker អញ្ចឹងទៅពេលតេលឺម្លេងតាមណាបងប្អូនក្រុមហ៊ុន Huawei គេប្រើបច្ចេកវិទ្យាប្រកបឧបករណ៍សំឡេងនៅក្នុងនេះតែម្ដងគឺបងប្អូនមានឃើញទេឃើញតែនេះកន្លែងរុនមិចហើយនឹងរុនបញ្ជាទូរទស្សន៍ហើយទេគ្រឿងអេឡិចត្រូនិកនេះតែនេះអត់មានទេគេប្រើប្រាស់ឧបករណ៍ប្រកបនៅក្នុងក្រោមអេក្រង់នេះតែម្ដង Huawei ប្រើបច្ចេកវិទ្យាល្អបាទហើយសំឡេងស្ដាប់បានធម្មតាអត់មានបញ្ហាយើងនិយាយឬក៏បើកអីឮបានធម្មតាទេហើយកន្លែងកាមេរ៉ាបងប្អូនកន្លែងនេះគឺមានកន្លែង scan ផ្ទៃមុខដោះសោសុវត្ថិភាពពាក់ព័ន្ធជាមួយនឹងសុវត្ថិភាព Huawei P40 Pro នេះអាចប្រើប្រាស់ដោយប្រើលេខកូដប្រើ scan កាយ៉ៅដៃនេះ scan កាយ៉ៅដៃហើយនឹង scan មុខ
ចាំមើលខ្ញុំបង្ហាញក្នុងការ scan មុខចំពោះការ scan មុខបងប្អូនឃើញ scan មុខលឿនហ្នឹងគាត់នៅចាក់សោចុចវិញលោតតែម្ដងចំពោះការ scan មុខហើយនិង scan ក្រៅដៃគឺបានល្អបងប្អូនពាក់ព័ន្ធមួយ scan មុខគឺសុវត្ថិភាពល្អមែនទែនដោយសារscan នៅក្នុងអាឡ័យល្ងិតខ្ញុំសាកលើអាឡ័យល្ងិតក៏ Huawei P40 Pro នេះ scan ផ្ទៃមុខបានល្អដែរបាទហើយនឹង scan ក្រៅដៃក៏លឿនដែរអត់មានជាបញ្ហាទេដូចគ្នាហើយកន្លែងសំខាន់មួយទៀតដែលបងប្អូនត្រូវតែដឹងព្រោះថាការប្រើប្រាស់យើងជាចាំបាច់គឺកម្លាំងទំហំថ្មនិងកម្លាំងថ្មបើសិនជាប្រើបន្តិចអស់យើងពិបាកស្រាក់យូរអញ្ចឹងណាអញ្ចឹងថ្ម4000ថ្មរបស់ Huawei P40 Pro នេះមានទំហំ4200 មីលីអាំពែហើយអាចសាកថ្មដោយប្រើខ្សែតាមរុននេះ USB-C នេះហើយនឹងអាចសាកថ្មដោយប្រើ wireless charge ខាងក្រោយដែរការសាកថ្មគឺបានទំហំ40វ៉ាត់នៅរុនតាមរុនសាកនេះ40វ៉ាត់និងល្បឿនសាកពីក្រោយបាន27វ៉ាត់ហើយអាចផ្ទេរថាមពលឲ្យទៅទូរស័ព្ទដទៃបាន27វ៉ាត់ផងដែរនេះបងប្អូនឡើងខ្ញុំបង្ហាញនេះ wireless reverse charging នេះបងប្អូនគាត់nakបើកអញ្ចឹងមកហើយបងប្អូនយកទូរស័ព្ទមួយទៀតដែលអស់ថ្មហើយមានអាចសាកថ្មដោយខាងក្រោយនេះបានដោយ wireless charge ដូចគ្នាបងប្អូនដាក់ចេញមកបងប្អូនឃើញចូលគឺអាចសាកថ្មដោយមិនប្រើខ្សែបានគឺផ្ទេរថ្មឲ្យគេបាន27វ៉ាត់ហើយឆ្លងកាត់ក្នុងការប្រើប្រាស់របស់ខ្ញុំកន្លងមកនេះ Huawei P40 Pro នៅតែជាទូរស័ព្ទដែលមានម៉ាស៊ីនខ្លាំងកាមេរ៉ាល្អហើយថ្មវានៅកាន់ល្អអត់មានជាបញ្ហាទេនឹងអាចប្រើប្រាស់កម្មវិធីបានទូទៅទាំងអស់តែម្ដងនៅក្នុងឆ្នាំ2026នេះហើយម្យ៉ាងមួយទៀតចំពោះតម្លៃបងប្អូនតម្លៃគឺល្អតម្លៃមួយទឹករបស់ Huawei P40 Pro នេះនាពេលបច្ចុប្បន្ននេះគឺល្អដែរសម្រាប់បងប្អូនដែលគាត់ចង់ទិញយកមកប្រើប្រាស់ខ្ញុំនិយាយពីតម្លៃ Huawei P40 Pro តម្លៃមួយទឹកបងប្អូនដែលបងប្អូនចង់រកសំណុំស៊ីនឲ្យស្អាតក្នុងតម្លៃប្រហែលជាចន្លោះពី$160ដល់ប្រហែល$200ប្រហែលប៉ុណ្ណឹងបងប្អូនពី160ដល់$200អាហ្នឹងនៅសំណុំស៊ីនស្អាតហើយចំពោះម៉ាស៊ីនដែលខ្ញុំទិញនេះវាជាមួយទឹកដែរប៉ុន្តែវាមានបញ្ហានេះបន្តិចនេះខ្ញុំទិញធូរដែរទេបងប្អូននេះវាមានប៉ះកន្លែងបន្តិចហើយនឹងដូរក្នុងក្រោយអញ្ចឹងតម្លៃប្រហែល100ទេខ្ញុំទិញនេះបាទខ្ញុំទិញប្រហែល100ទេប៉ុន្តែក្នុងតម្លៃ100ដែលបងប្អូនយកមកប្រើប្រាស់ក្នុងឆ្នាំ2026នេះអាចប្រៀបធៀបជាមួយទូរស័ព្ទ iPhone ដែលតម្លៃគ្នាគឺអត់អាចទប់មួយ iPhone មួយ Huawei P40 Pro នេះបានទេបាទគឺពាក់ព័ន្ធជាមួយកម្លាំងថ្មកម្លាំងម៉ាស៊ីនវានៅខ្លាំងហើយការលេងហ្គេមអត់មានក្តៅបាទហើយប្រើប្រាស់កម្មវិធីបានទូទៅដូចគេដូចឯងអញ្ចឹងបាទហើយវីដេអូក៏មានតែប៉ុណ្្នឹងដែរអរគុណបងប្អូនអរគ្នាបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយចុច Subscribe ខ្ញុំម្នាក់មួយផងហើយកុំភ្លេចជួយចុច Share ចែករំលែកវីដេអូនេះឲ្យបងប្អូនដទៃទៀតបានដឹងហើយបើសិនជាបងប្អូនកំពុងតែប្រើប្រាស់ Huawei P40 Pro នេះបងប្អូនមានមតិយោបល់បងប្អូនអាច comment ថាវាយ៉ាងម៉េចដែរអាចប្រើប្រាស់ស្រួលទេចំពោះទូរស័ព្ទដែលបងប្អូនកំពុងប្រើស្រួលល្អយ៉ាងណាដែរសូមជួយ comment ប្រាប់ឲ្យខ្ញុំបានដឹងផងហើយអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា